هل تنظرون الدمع يغرق وجنتي هل تسمعون تسارع نبضاتي هل تشعرون بحزن قلب مبعد عن لذة للعلم في الحلقات ចូលតក្វានឹងកើតខ្លាចចុះយើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយចូលយើងទាំងអស់គ្នាការពារអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមកអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងការពារយើងទាំងអស់គ្នាចូលថែរក្សាចុះយើងនៅបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់យើងទាំងអស់គ្នាតាមរយៈហាឌីសអាប់ឌុលឡោះបិនអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់បាននិយាយថាគុនទូខលហ្វាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយូម៉ានអាប់ឌុលឡោះបិនអាប់បាសគឺជាកុមារម្នាក់ដែលត្រូវជាកូនរបស់ឪពុកមាននប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលលោកតែងតែនៅក្បែររ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងគាត់បាននិយាយថាថ្ងៃមួយគាត់បាននៅពីក្រោយរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំការធ្វើដំណើររបស់គាត់ហើយរ៉ាស៊ូលឡោះក៏បានហ្វាកាលយ៉ាហ្គូឡាមនប៊ីក៏បានហៅអាប់ឌុលឡោះបិនអាប់បាសថាអូغلام إني أعلمك كلمات ខ្ញុំសូមបង្រៀនដល់អ្នកនៅកាលីម៉ាតពាក្យពេចន៍ឬក៏រឿងរ៉ាវមួយចំនួនសង្ឃឹមថាប្រការទាំងនេះនឹងផ្ដល់មរ៉ាហ្វាត់ដល់អ្នកដូច្នេះនប៊ីបានពោលថាយ៉ាហ្គូឡាមاحفظ الله يحفظك អូហ្គូឡាមចូលអ្នកថែរក្សាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចូលអ្នកការពារអល់ឡោះស៊ុបហានាហ៊ូវតាអាឡា يحفظك អល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងការពារអ្នកនឹងថែរក្សាអ្នកតើការពារអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូចម្ដេចទៅសិនតើយ៉ាម៉ាត់ជាទីគោរពរាប់អានយើងដឹងហើយថានៅក្នុងអត្ថន័យហាឌីសនេះគឺនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់បញ្ជាក់ឲ្យយើងទាំងអស់គ្នាការពារថែរក្សានៅបទបញ្ជាអាវ៉ាមីរិលឡាហ៍ដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រាប់មកចំពោះយើងទាំងអស់គ្នាហើយព្រមទាំងជៀសវាងរាល់បំរាមទាំងឡាយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានដាក់មកអញ្ចឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាហ្វាឌុកានឹងថែរក្សាអ្នកនឹងការពារអ្នកអំពីភាពគ្រោះថ្នាក់ផ្សេងហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡារក្សាអ្នកនឹងផ្ដល់សុភមង្គលដល់អ្នកដោយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ក្នុងអាយ៉ាកូរ៉ានថាម៉ានអាមីលសាលីហាំមីនហ្សាករិនអ៊ូអ៊ុនសាហ្វាឡាវ៉ាហ៊ូវមុអ៊មីនហ្វាឡានុហ៊ីយ៉ានណហ៊ូហាយ៉ាតានតយីបាអ្នកដែលបានសាងអំពើល្អអល់ឡោះបានបញ្ជាក់ថាអ្នកដែលបានសាងនៅអំពើល្អអំពីបុរសក៏ដោយស្ត្រីក្តីវ៉ាហ៊ូវមុអ៊មីនហើយគេជាអ្នកមុអ៊មីនហ្វាឡានុហ៊ីយ៉ានណហ៊ូហាយ៉ាតានតយីបាយើងនឹងផ្ដល់ជីវិតរស់នៅរបស់គេដោយពោពេញទៅដោយសុភមង្គលហើយរាល់ការបាឡាគ្រោះថ្នាក់ទាំងឡាយដែលបានកើតឡើងមកចំពោះយើងទាំងអស់គ្នាគឺដោយសារតែស្នាដៃរបស់ពួកអ្នកដោយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ថាវ៉ាម៉ាអសាបគុមមីនមុស៊ីបតិនហ្វាប៊ីម៉ាកាសាបាត់អៃឌីគុមវ៉ាយ៉ាហ្វូអានកាស៊ីរអ្វីដែលបានកើតឡើងអំពីប្រការអាក្រក់ទៅលើពួកអ្នកគឺដោយសារតែអ្វីដែលពួកអ្នកបានប្រព្រឹត្តកន្លងមកហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡា
wa ya'fu an kathir បានលើកលែងទោសដល់ពួកអ្នកនៅការលើកលែងទោសដល់អត់គណនាអញ្ចឹងនៅក្នុងហាឌីសនេះនប៊ីបានបន្តទៀតថា ihfazillah yahfazuka ihfazillah tajidhu tujahaka ចូលអ្នកការពារថែរក្សាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាថែរក្សានៅបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកនឹងជួបប្រទះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅចំពោះមុខអ្នកនៅពីមុខអ្នកនៅពេលដែលអ្នកមានបញ្ហាជួបនៅភាពលំបាកទុក្ខលំបាកផ្សេងគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅពីមុខអ្នកចឹងនៅពេលដែលយើងថែរក្សានៅបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងប្រតិបត្តិគោរពតាមនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រាប់មកចំពោះយើងហើយនៅពេលដែលយើងមានបញ្ហាគ្រោះថ្នាក់ផ្សេងការលំបាកតានតឹងនៅក្នុងជីវិតរស់នៅរបស់អ្នកហើយអ្នកសូមទូអាអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតាជីតហ៊ូទូជាហាកាអៃអាម៉ាម៉ាអ្នកនឹងជួបអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅចំពោះមុខអ្នកនៅក្នុងការឆ្លើយតបនៅដឹងឮនៅការសូមទូអារបស់ពួកអ្នកហើយនប៊ីបានបន្តទៀតថា Idza sa'alta fas'alillah អូឡាមបើសិនជាអ្នកស្នើសុំអ្វីមួយអំពីអ្វីមួយនោះ fas'alillah ចូលអ្នកសុំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងនៅក្នុងហាឌីសនេះការសុំជំនួយពីម៉ាឃ្លូកអ្វីបើនៅក្នុងហុគមឆារ៉ាអ៊ីស្លាមអនុញ្ញាតក៏ពិតមែននៅក្នុងករណីដែលចាំបាច់ហើយសុំដែលអ្នកអាចជួយយើងបានក៏ប៉ុន្តែអាហ្វដលអ្វីដែលល្អប្រសើរគឺយើងបោះបង់ការសុំពីអ្នកដទៃពីម៉ាឃ្លូកគឺវាល្អជាងដោយដែលរ៉ូស៊ូលឡោះសល្លឡោះសាឡាមបង្រៀនទៅដល់ហ្គូឡាមអាប់ឌុលឡោះប៊ិនអាប់បាសថា Iza sa'alta fas'alillah នៅពេលដែលអ្នកចង់សុំអ្វីមួយគឺសុំអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់ដែលមានគុវ៉ាសាដែលមានលទ្ធភាពក្នុងការឆ្លើយតបក្នុងការស្នើសុំរបស់អ្នកហើយដូច្នេះដែរ Wa idza sta'anta fasta'in billah នប៊ីបានបន្តទៀតថានៅពេលដែលអ្នកសុំការជំនួយផ្សេងអំពីតម្រូវការរបស់អ្នកចូលអ្នកសុំអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡា Wa'lam anna al-ummata law ijtama'at ala an yanfa'uka bi shay'in lam yanfa'uka illa bi shay'in qad katabahu Allahu lak ហើយនប៊ីបានបន្តទៀតថាចូលអ្នកដឹងចាស់ថាបើសិនជាម៉ាឃ្លូកសត្វលោកទាំងអស់ប្រមូលផ្ដុំគ្នាដើម្បីផ្ដល់មាណាហ្វអាត់ឬក៏ចង់ឲ្យអ្នកល្អឬក៏ផ្ដល់មាណាហ្វអាត់ដល់អ្នកនៅប្រការអ្វីមួយប្រការល្អអ្វីមួយនោះ lam yanfa'uka illa bi shay'in qad katabahu Allahu lak លើកលែងតែពួកគេមិនអាចផ្ដល់មាណាហ្វអាត់ផលប្រយោជន៍អត្ថប្រយោជន៍អ្វីមួយដល់អ្នកបានឡើយលើកលែងតែអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរកំណត់ឲ្យអ្នករួចមកហើយ Wa in ijtama'u ala an yadurruka bi shay'in lam yadurruka bi shay'in qad katabahu Allahu 'alayk ហើយនប៊ីបានបន្តទៀតថាបើសិនជាពួកគេម៉ាឃ្លូកទាំងមូលសត្វលោកទាំងមូលប្រមូលផ្ដុំគ្នាក្នុងគោលបំណងធ្វើបាបអ្នកឬក៏ធ្វើឲ្យប៉ះពាល់គ្រោះថ្នាក់ដល់អ្នកនោះ lam yadurruka bi shay'in ក៏មិនអាចធ្វើឲ្យអ្នកគ្រោះថ្នាក់បានឡើយលើកលែងតែអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរនិងកំណត់ឲ្យអ្នករួចមកហើយអញ្ចឹងសិទ្ធិបត្តិជាទីគោរពរាប់អានហាឌីសនេះគឺពោពេញទៅដោយណាស៊ីហាបណ្ដាំវ៉ាស៊ីយ៉ារបស់រ៉ូស៊ូលឡោះសល្លឡោះអាឡៃសាឡាំទាំងប៉ុន្មាននេះដើម្បីឲ្យយើងទាំងអស់គ្នាមានអ៊ីម៉ាននិងជឿជាក់យ៉ាងមុតមាំចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយឲ្យយើងរំពឹងចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់បើសិនជាមនុស្សលោកទាំងអស់ម៉ាឃ្លូកទាំងឡាយ
ប្រមូលផ្ដុំគ្នាដើម្បីចង់ផ្ដល់មរហ្វាត់ឬក៏ធ្វើឲ្យអ្នកមានបញ្ហានោះក៏មិនអាចទៅរួចដែរលើកលែងតែអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរនិងកំណត់រួចមកនៅក្នុងលុះម៉ាហ្វូសដោយដែលអល់ឡោះដោយដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ក្នុងហាឌីសផ្សេងទៀតថា كتب الله مقادير الخلائق قبل أن يخلق السماوات والأرض ب50,000 سنة យើងដឹងហើយថាកដកដរអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរនិងកំណត់ត្រារួចមកហើយនោះគឺយើងត្រូវតែអ៊ីម៉ាននឹងជឿដោយបានដូចជាមាននៅក្នុងរុកុនអ៊ីម៉ានទាំង6គឺកដកដរអញ្ចឹងអ្វីដែលបានកើតឡើងគឺដោយនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមបានបញ្ជាក់ថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរកំណត់ត្រាចំពោះម៉ាហ្លូកទាំងអស់មុននឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្កើតម៉ាហ្លូកនេះ50,000 ឆ្នាំម្ល៉េះអល់ឡោះសរសេររួចស្រេចរឿងរ៉ាវទាំងអស់មុននឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្កើត7ជាន់មេឃ7ជាន់មេឃនិង7ជាន់ដីនោះ50,000 ឆ្នាំម្ល៉េះអល់ឡោះស៊ុបហានាបានសរសេរកំណត់រួចថាអ្នកនេះនឹងគ្រោះថ្នាក់នេះអ្នកនេះនឹងផ្ដល់មណាហ្វាត់ឬក៏កើតឡើងចំពោះគាត់អញ្ចេះមួយអញ្ចឹងនៅក្នុងម៉ាកាឌីរនៅក្នុងលុះម៉ាហ្វូសរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានកំណត់រួចមកហើយយើងត្រូវតែអ៊ីម៉ាននឹងជឿជាក់នៅអ្វីដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមបានប្រាប់មកបាននាំមកចំពោះយើងហើយនប៊ីបានបន្តទៀតថាយ៉ាហ្គូឡាមrufi'atil aqlam wa jaffatis suhuf ហាឌីសនេះនប៊ីបានបញ្ជាក់ថាមានន័យថាបិចត្រូវបានគេបញ្ចប់ការសរសេររបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺគេសរសេររួចហើយគេបានកំណត់រួចហើយនៅកដកដរទាំងអស់នោះហើយម៉ាកាឌីរអលខឡាអ៊ីកហ្វីលលុះអលម៉ាហ្វូសគឺក៏ត្រូវបានស្ងួតហើយដែរមានទឹកបិចឬក៏អ្វីដែលគេបានកំណត់នោះគឺបានគេឈប់សរសេរហើយវាបានសរសេររួចអស់ហើយដូច្នេះនេះគឺជាហាឌីសដែលពោពេញទៅដោយនស៊ីហាត់ឬក៏វ៉ាស៊ីយ៉ាត់ពាក្យបណ្ដាំរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមមកចំពោះយើងទាំងអស់គ្នាឲ្យថែរក្សាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺថែរក្សានៅបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងថែរក្សាពួកអ្នកហើយចូលអ្នកទាំងអស់គ្នាស្គាល់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅពេលដែលអ្នកទទួលបានសុខសន្តិភាពស្លាម៉ាត់សុខភាពល្អសន្តិភាពផ្សេងចូលអ្នកស្គាល់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកខិតខំប្រឹងប្រែងបប្រតិបត្តិនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ថាយ៉ារីហ្វូកាហ្វីឈិដដានប៊ីថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងស្គាល់អ្នកវិញនៅពេលដែលអ្នកជួបប្រទះនៅបញ្ហានៅក្នុងរីវ៉ាយ៉ាតរបស់អ៊ីម៉ាមអាហ្មាត់ក៏បាននិយាយថានៅពេលដែលអ្នកស្គាល់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅពេលដែលអ្នកទទួលបាននៅសុខសន្តិភាពស្លាម៉ាត់ផ្សេងអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងស្គាល់អ្នកនៅពេលដែលអ្នកមានបញ្ហានៅពេលដែលអ្នកជួបប្រទះនៅទុក្ខព្រួយផ្សេងហើយយើងដឹងថាយើងម្នាក់ជាអ៊ូម៉ាត់តែជាម៉ាហ្លូកដ៏ទន់ខ្សោយនេះយើងតែងតែមានពេលខ្លះយើងសប្បាយរីករាយពេលខ្លះក៏យើងជួបប្រទះនៅការទុក្ខព្រួយដូច្នេះយើងមានតែការវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់នៅក្នុងហាឌីសរីវ៉ាយ៉ាតផ្សេងទៀតនប៊ីថាwa'lam anna ma akhta'aka lam yakun liyusibak wa ma asabaka lam yakun liyukhti'ak ចឹងយើងដឹងហើយថាអ្វីក៏ដោយក៏មិនអាចកើតឡើងមកចំពោះយើងបានឡើយលុះត្រាតែអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ៊ីឡា ma quddira lahu aw alayh លើកឡើងតែអល់ឡោះស៊ុបហានាបានសរសេរនិងកំណត់ត្រាមកឲ្យយើងទាំងអស់គ្នា wa'lam anna an-nasra ma'a as-sabr ហើយនប៊ីក៏បានដែលផ្ដាំទៅចំពោះហ្គូឡាមកុមារាម្នាក់ដែលនៅក្រោយរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមបន្តទៀតថា
ហើយជួយអ្នកដឹងចោះថាពិតប្រកបណាស់អនណសរភាពជោគជ័យជ័យជំនះមកអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះវាស្ថិតជាមួយនឹងការអត់ធ្មត់អសបរឲ្យយើងអត់ធ្មត់មកការជំនួយរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាវានឹងមកដល់វ៉ាអានណាល់ហ្វរជម៉ាអលការបវ៉ាអានណាម៉ាអលអ៊ុសរីយុសរ៉ាហើយរាល់ការបាឡាគ្រោះថ្នាក់ការសាក់លបងផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះវានឹងមានដំណោះស្រាយវានឹងបន្ទាប់មកវានឹងជួបនៅការសบายរីករាយវិញនៅពេលក្រោយហើយដូច្នោះដែរវ៉ាអានណាម៉ាអលអ៊ុសរីយុសរ៉ាហើយភាពលំបាកគឺវានឹងទទួលបាននៅភាពងាយស្រួលបន្ទាប់ពីយើងបានឆ្លងកាត់នៅភាពលំបាកនោះដូច្នេះសេចក្តីចំបាត់យ៉ាងមូលនេះគឺជាបណ្ដាំមួយចំនួនដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានធ្វើការផ្ដែផ្ដាំទៅចំពោះអាប់ឌុលឡោះអ៊ីប្នូអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាហើយវាគឺជាមេរៀនមួយសម្រាប់យើងទាំងអស់គ្នាដែលជាអ៊ុម៉ាត់ដើម្បីយកមកអនុវត្តនៅក្នុងការរស់នៅរបស់យើងនៅក្នុងលោកីដ៏ខ្លីនេះ Barakallahu li wa lakum fil Qur'anil azim wa fa'ni iyyakum bima fihi minal ayat ស្ដេចច្បាប់ជាទីគោរពរាប់អានចូលតាក់វ៉ានិងក៏ខ្លាចចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាងពិតប្រាកដ Fawaid hadis ដែលបានលើកឡើងនៅក្នុងខុតបាសទី1បានមិញគឺយើងទទួលបាននៅមេរៀនដែលបានដកស្រង់តាមរយៈ hadis នេះទី1គឺហារ៉ុសមានន័យថាគេអនុញ្ញាតឲ្យយើងប្រើជិះលើសត្វពាហនៈបានបើសិនជាសត្វពាហនៈនោះអាចមានសមត្ថភាពនៅក្នុងការដឹកយើងអាចជិះវាបានដោយសាររ៉ូស៊ូលុលឡោះសល្លឡោះអាឡៃសាឡាមលោកធ្លាប់បានជិះនៅលើសត្វលានិងសត្វអូតទី2ពិតប្រាកដណាស់អ្នកដែលបានថែរក្សានៅបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងថែរក្សាគេវិញនៅក្នុងទុនយ៉ាហើយនឹងនៅថ្ងៃអាខិរ៉ាតខាងមុខទី3នៅក្នុងហាឌីសនេះដែរគឺជំរុញចំពោះអាណាព្យាបាលទាំងអស់ឲ្យមានការយកចិត្តទុកដាក់នៅក្នុងការអប់រំកូនចៅនិងបង្រៀនពួកគេនឹងរឿងរ៉ាវតាក់ទងទៅនឹងសាសនាឧបមារបស់ពួកគេទី4គឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងរំដោះអ្នកដែលថែរក្សាបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអំពីភាពតានតឹងទុកព្រួយផ្សេងទី5គឺវ៉ាជីបឲ្យយើងទាំងអស់គ្នារីដយល់ព្រមនឹងអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានកំណត់ត្រារួចមកហើយវលអ៊ីម៉ានប៊ីហ៊ីម៉ាហើយឲ្យយើងអ៊ីម៉ានត្រូវតែជឿជាក់នៅកដាកដារដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរកំណត់រួចមកឲ្យខ្ញុំរបស់គាត់ម្នាក់ទី6ចូលអ្នកដឹងចាស់ថារាល់ការលំបាកទាំងឡាយគឺវានឹងនាំមកនៅភាពងាយស្រួលបន្ទាប់ពីបានឆ្លងកាត់វារួចហើយទី7ជួយអ្នកដឹងចាស់ថាវាមិនអាចកើតឡើងប្រការល្អឬក៏ប្រការអាក្រក់មកចំពោះយើងម្នាក់បានឡើយលើកលែងតែអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសរសេរនិងកំណត់រួចមកហើយទី8អ្នកដែលមានអំណងចង់សុំអ្វីមួយនោះគឺចូលឲ្យគេសុំអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទី9អលអាម៉ាលសាលីហាតរហ្វអ៊ុលបាឡារាល់អាម៉ាល់សាលីហ៍ទាំងអស់គឺច្រានចោលនៅបាឡាការគ្រោះថ្នាក់ផ្សេងទី10ការសុំទៅចំពោះម៉ាខ្លូកអលអស្លូមុហរ៉ាំតាមពិតធាតុពិតនៃសាសនាអ៊ីស្លាមគឺបានដាក់ហារ៉ាំទៅចំពោះយើងទាំងអស់គ្នាមិនអោយសុំជំនួយអំពីម៉ាខ្លូកឡើយក៏ប៉ុន្តែត្រូវបានគេអនុញ្ញាតវិញនៅក្នុងករណីដែលចាំបាច់ក៏ប៉ុន្តែវតរគូហ៊ូតវក្កូលានអាឡឡោះអាហ្វដលក៏ប៉ុន្តែបើសិនជាយើងបោះបង់ចោលដោយយើងតវក្កលទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺល្អប្រសើរជាងដូចជាហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃសាឡាំបានរៀបរាប់អំពីឧបមារបស់គាត់ដែលបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡា70 អល់ហ្វ يدخلون الجنة بلا عذاب ولا حساب
ឧម៉ាត់របស់គាត់ដែលបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡា7ម៉ឺននាក់ដោយគ្មានការជំនុំជម្រះនឹងត្រូវទៅទណ្ឌកម្មរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាទៅនោះពួកគេនោះគេពួកដែលវ៉ាអាឡារ៉ាប់ប៊ីហ៊ីមយ៉ាតវ៉ាកាលូនពួកអ្នកដែលពួកគេបានតវ៉ាកាល់ប្រគល់ខ្លួនយ៉ាងពិតប្រាកដទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានេះគឺជាណាស៊ីហាត់ឬក៏មេរៀនដែលបានដកស្រង់ចេញអំពីហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលបានណែនាំទៅចំពោះហ្គូឡាមអាប់ឌុលឡោះអាប់បាសរ៉ាឌីឡោះអានហ៊ូម៉ាដូច្នេះស្ដេចយមាត់យ៉ាងមុលាជួយយើងសល្វាតចុះទៅចំពោះនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដោយដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគាត់បានមានប្រសិទ្ធថាមិនសល្លាអាឡៃយ៉ាសាឡាតានសល្លឡោះអាឡៃហ៊ីបអ័រអ្នកណាឲ្យសល្វាតទៅចំពោះខ្ញុំមួយដងអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងសល្វាតទៅលើអ្នកនោះចំនួន10ដងហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានសល្វាតនឹងម៉ាឡៃកាត់បានសល្វាតទៅលើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដោយពោលថាអ៊ីនណល់ឡោះវ៉ាម៉ាឡាអ៊ីកាតុហ៊ូយុសល្លូនអាឡានប៊ីយ៉ាអ៊ីយូហាល់ឡាឌីណាអាម៉ានូសល្លូអាឡៃហ៊ីវ៉ាសល្លិមូតស្លីមាحرم السكينة وسط جو مفعم بالأنس رغم تزايد الساعات حرم الملائكة حين حفت جمعكم مستغفرين فيا عظيم هباتي